ជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube Iman Thithi ចានៅក្នុងពេលនេះផងដែរនេះខ្ញុំក៏សូមលើកជោគនៃព័ត៌មានដែលតកតងទៅនឹងតារាសិល្បៈយើងមួយដួងចាគឺអស្រីស្អាតវិរៈនិចចាអញ្ចឹងវិរៈនិចបង្ហាញពីកូនសាវឆ្ពោះទៅរកភាពជោគជ័យប្រិមិត្តអស់លោកអ្នកគឺពិតជាបានស្គាល់ហើយតារាចម្រៀងស្រីដែលមានរាងស្រឡូនខ្ពស់ស្អាតចាវិរៈនិចនៅក្នុងផលិតកម្ម Sunday បច្ចុប្បន្ននេះឃើញថាទីផ្សារសិល្បៈរបស់កញ្ញាវិរៈនិចកាន់តែមានកោតខ្លាំងឡើងជាពិសេសបើយើងក្រឡេកមកមើលរូបសម្រស់របស់កញ្ញាវិញគឺកាន់តែមានភាពស្រស់ស្អាតនិងលេចធ្លោជាពិសេសតាមរយៈបណ្ដាញសង្គម Facebook ផ្ទាល់របស់វិរៈនិចយើងតែងតែបានឃើញនាងបង្ហោះជាមួយនឹងរូបភាពដែលស្អាតស្អាតជាពិសេសគឺបង្ហាញនូវភាពសិចស៊ីបន្តិចដែរជាមួយនឹងរូបរាងដ៏ស្រឡូននិងសាច់សខ្ចីរបស់នាងផ្ទាល់តែម្ដងចា៎ហើយកាលពីចា៎ប៉ុន្មានថ្ងៃមុននេះយើងបានឃើញចា៎នៅលើ Facebook ផ្លូវការរបស់វិរៈនិចបានបង្ហាញអំពីគន្លឹះមួយដែលជួយឲ្យឆ្ពោះទៅរកភាពជោគជ័យអមជាមួយនឹងរូបភាពដ៏ស្រស់ស្អាតមួយសន្លឹកក្នុងអក្សររៀបរាប់យ៉ាងដូចនោះថាកូនសាវឆ្ពោះទៅរកភាពជោគជ័យក្នុងអាជីវកម្មនិងក្នុងជីវិតគឺភាពស្មោះត្រង់សមត្ថភាពក្នុងការទទួលយកនិងផ្ដល់នូវមតិយោបល់ដែលមានចេតនាល្អនិងភាពរឹងមាំនៃចរិតលក្ខណៈនិងជំនឿចិត្តលើគោលការណ៍របស់មនុស្សម្នាក់ៗតាមរយៈសារដ៏មានអត្ថន័យមួយនេះផងដែរយើងក៏សង្កេតឃើញថាមានแฟนជាច្រើននិងអ្នកនិយមលេងបណ្ដាញសង្គម Facebook បានធ្វើការ Share និង Comment គាំទ្រចាស់ប្រងព្រឹត្តទៅដល់វិរៈនិចផងដែរចាចឹងនេះគឺសបញ្ជាក់ឲ្យឃើញថាក្រៅពីសមត្ថភាពនៅក្នុងសិល្បៈហើយចាវិរៈនិចក៏មាននៃចំណេះដឹងដែលតកតងទៅនឹងចាការលើកទឹកចិត្តក៏ដូចជាបង្ហាញនៅអ្វីដែលជាផ្លូវឆ្ពោះទៅរកភាពជោគជ័យក្នុងអាជីវកម្មផងដែរទាំងនេះគឺដោយសារតែចាមួយរយៈពេលចុងក្រោយនេះក្រៅពីអាជីពជាតារាសិល្បៈហើយនោះវិរៈនិចក៏បានងាកមកចាប់នៅអាជីវកម្មចាបន្ថែមនៅក្នុងដៃផងដែរដែលមើលទៅឃើញថាអាជីវកម្មរបស់នាងគឺកំពុងតែរលូនចាចឹងតកតងទៅនឹងចាវិរៈនិចចាយើងនឹងមានរូបភាពស្រស់ស្អាតជាច្រើនសន្លឹកបង្ហាញជូនទៅដល់អស់លោកអ្នកដូច្នេះក៏សូមអញ្ជើញតាមដានទាំងអស់គ្នាចាឲ្យរូបនឹងខ្ញុំក៏សូមអរគុណសូមជម្រាបលា